សួស្តីប្រិមិត្តខ្មែរលោកទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធីខ្មែរលោក Blue ដែលប្រិមិត្តតែងតែជួបជាមួយនឹងវត្តមានខ្ញុំបាទ Justin ជាអ្នកអធិប្បាយបាទនៅក្នុងកម្មវិធីរបស់យើងគឺតែងតែលើកយកនូវអត្ថបទចំនួន5ប្រចាំសប្តាហ៍ទាក់ទងជាមួយនឹងសង្គមផ្លែកផ្លែកតារាកំសាន្តបច្ចេកវិទ្យាយល់ដឹងកលាដូចជាសុខភាពសម្រាប់ជាដើមដើម្បីចែកជូនប្រិមិត្តជាការកំសាន្តនិងចំណេះដឹងបាទដែលឡាយសម្រាប់ថ្នាក់បទទី1នៅក្នុងសប្តាហ៍នេះគឺយើងនិយាយតាក់ទងជាមួយនឹង Miss Grand International 2017បាទដែលប្រិមិត្តយើងមួយចំនួនបានទស្សនាហើយការពិយប់មិញនេះគឺជាវគ្គបាច់ព្រាត់ដែលត្រូវបានរៀបចំធ្វើឡើងនៅឯប្រទេសវៀតណាមបាទចង់ដឹងថាបាទជ័យលាភី Miss Grand International 2017យើងគាត់មានរូបរាងបាទស្រស់ស្អាតយ៉ាងណាបាទហើយបាននៅប្រទេសណាបាទយើងចូលទៅតាមដានទស្សនាជាមួយនឹងថ្នាក់បទទី1របស់យើងដូចតទៅទីបំផុតការប្រកួតប្រជែងដើម្បីស្វែងរក Miss Grand International ក៏បានឈានមកដល់ទីបញ្ចប់ហើយកាលពីយប់មិញនេះដោយក្នុងនោះមកុដ Miss Grand International 2017បានធ្លាក់ទៅលើ Miss Grand របស់ប្រទេសប៉េរូគឺកញ្ញា Merit Jos Lora ទន្ទឹមនឹងនោះផងដែរកំពូលទាំង5ឬ Top 5ដែលជាប់ជំរុះចុងក្រោយបំផុតរួមមាន1បវរកញ្ញា Merit Jos Lora មកពីប្រទេសប៉េរូដែលគ្រងមកុដ Miss Grand International 20172. បវរកញ្ញា Tulis Alimentferer មកពីប្រទេស Venezuela 3. បវរកញ្ញា Elizabeth Dorado Plensi មកពីប្រទេស Philippines 4. បវរកញ្ញា Brenda Azaria Gemini មកពីប្រទេស Puerto Rico 5. បវរកញ្ញា Nicola Yulirova មកពីសាធារណរដ្ឋ Czechគួរឲ្យដឹងផងដែរថា Miss Grand Peru ដែលទទួលតំណែង Miss Grand International 2017គឺមានកម្ពស់ 1.80 ម និងមានអាយុ27ឆ្នាំបាទសម្រាប់ថ្នាក់បទទី2នេះវិញគឺយើងនិយាយតាក់ទងជាមួយនឹងអប័យជំនឿវិញម្ដងបាទគឺប្រពៃណីចម្លែកចម្លែកនៅឯឥណ្ឌាបាទបរោះនាំគ្នាដេកឲ្យវងគោរត់ជន់ដើម្បីបណ្ដេញនៅឧបទ្រពចង្រៃពិធីបន់ប្រពៃណីដ៏ចម្លែករបស់ឥណ្ឌាតម្រូវឲ្យបរោះស្ម័គ្រចិត្តមិនថាតិចក្តីច្រើនក្តីដេកនៅនឹងដីដើម្បីឲ្យវងសត្វគោជន់ពីលើក្រោមជំនឿថានឹងជួយលាងជម្រះបាបកម្មឧបទ្រពចង្រៃទទួលបាននូវសំណាងល្អនិងភាពរុងរឿងដល់អ្នកស្រុកបើយោងតាមប្រភពសារព័ត៌មានបានឲ្យដឹងថាពិធីបន់ដ៏ចម្លែកបែបសាសនាហិណ្ឌូនេះហៅថា Diwali ជាពិធីបន់មួយដែលមានអាយុកាលច្រើនសតវត្សមកហើយនឹងតែងតែត្រូវបានគេរៀបចំធ្វើឡើងជារៀងរាល់ឆ្នាំចំថ្ងៃពិសេសអ៊ីកាដាស៊ីប្រតិទិនឥណ្ឌាជាទូទៅបរោះយ៉ាងច្រើនកុះកមិនថាតែក្មេងចាស់ប្រុសស្រីតែងធ្វើដំណើរទៅចូលរួមអបអរនៃពិធីបុណ្យមួយនេះក្នុងទីក្រុងយូជែនរដ្ឋម៉ាយ៉ាប្រាដេសភាគកណ្ដាលប្រទេសឥណ្ឌាជារៀងរាល់ឆ្នាំមិនដែលខានសត្វគោជាច្រើនរយក្បាលក្នុងពិធីត្រូវបានគេតុបតែងខ្លួនយ៉ាងស្រស់ឆើតឆាយរួមមានពាក់កណ្ដឹងកកម្រងផ្កាចម្រុះពណ៌ឬស្លឹកឈើសម្រាប់ពាក់លើក្បាលនិងមានគូទឹកថ្នាំលើស្នែងនិងនៅលើខ្លួនរបស់ពួកវាជាដើមដោយឡែកសម្រាប់អ្នកចូលរួមស្ម័គ្រចិត្តជាបុរសដេកផ្កាប់មុខឲ្យគោរត់ជន់វិញទោះបីជារងរបួសធ្ងន់ស្រាលយ៉ាងណាក្តីអ្នកស្រុកនៅតែមានជំនឿជឿជាក់ថាសិរីសួស្តីនិងលាភសំណាងនឹងកើតមានដល់ពួកគេរួមទាំងផ្ដល់នូវភាពរុងរឿងដល់អ្នកស្រុកភូមិទាំងមូលក្រោយពីរបួសជាសះស្បើយវិញផងដែរជាក់ស្ដែងតាមរយៈវីដេអូឃ្លីបគេឃើញមានបរោះជាច្រើនបានដេកតម្រៀបជួរលើដីដើម្បីឲ្យវងសត្វគោរត់ជាន់ពីលើខណៈមានអ្នកឈរមើលជាច្រើនកុះកោផ្សេងទៀតបាននាំគ្នាស្រែកអបអរហ៊ូកញ្ជ្រៀវនៅក្នុងពិធីបុណ្យសាសនាមួយនេះយ៉ាងរីករាយបំផុតបាទសម្រាប់ថ្នាក់បទទី3នេះវិញគឺយើងងាកមកចាប់អារម្មណ៍ជាមួយនឹងកសិកម្មនៅប្រទេសចិនវិញម្ដងបាទគឺកំពុងតែរីកចម្រើនមែនទែនបាទរហូតអាចដាំស្រូវនៅក្នុងទឹកប្រៃបានបាទហើយថែមទាំងអាចប្រមូលផលបានយ៉ាងច្រើនហួសពីការគ្រោងទុកថែមទៀត
អ្នកវិទ្យាសាស្ត្រចិនទទួលបានជោគជ័យយ៉ាងខ្លាំងក្នុងការដាំដុះដំណាំស្រូវនៅក្នុងទឹកប្រៃដែលលទ្ធផលទទួលបានហួសពីការរំពឹងទុកដល់ទៅ3ដងឯណោះក្នុងរដូវកាលដាំដុះនេះពូជស្រូវជាង200ប្រភេទត្រូវបានគេយកទៅដាំនៅឯបញ្ឈរមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍអង្គរ Salin Akali Toleran នៅទីក្រុងឈិងដាវដែលជាទីក្រុងឆ្នេរស្ថិតនៅភាគខាងកើតនៃខេត្តសានដូងប្រទេសចិនទឹកសមុទ្រត្រូវបានគេបូមនិងបង្ហូរពីសមុទ្រលឿងចូលទៅក្នុងវាលស្រែអ្នកវិទ្យាសាស្ត្របានរំពឹងទុកថាការដាំដុះដំណាំស្រូវនៅក្នុងទឹកប្រៃនេះអាចប្រមូលផលបានតែ4តោនកន្លះតែប៉ុណ្ណោះនៅលើផ្ទៃដី1ហិកតាប៉ុន្តែពួកគេភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលពូជស្រូវចំនួន4អាចទទួលបានផលរហូតដល់ទៅ6តោនកន្លះទៅ 9.3 តោនលើផ្ទៃដី1ហិកតាតាមរយៈកាសែតចិនបានឲ្យដឹងថាលោកយុនឡុងពីងដែលជាអ្នកដឹកនាំស្រាវជ្រាវបាននិយាយថាការដាំដុះប្រភេទនេះអាចផ្គត់ផ្គង់ប្រជាជនបានដល់ទៅ200លានអ្នកឯណោះឥឡូវនេះក្រុមហ៊ុនបច្ចេកវិទ្យាជីវសាស្ត្រយុនស៊ីដែលមានមូលដ្ឋាននៅក្នុងទីក្រុងឈិងដាវនិងជាដៃគូស្រាវជ្រាវជាមួយលោកយុនបាននឹងកំពុងលក់ស្រូវអង្ករមួយប្រភេទដែលមានឈ្មោះថាយុនមីក្នុងតម្លៃ 7.5 ដុល្លារក្នុង1គីឡូក្រាមតម្លៃនេះខ្ពស់ជាងតម្លៃអង្ករធម្មតាដល់ទៅ8ដងឯណោះថ្មីត្បិតតែវាពិតជាថ្លៃកប់ពពកក៏ពិតមែនប៉ុន្តែចាប់ពីខែសីហាមកអង្ករចំនួន6តោនត្រូវបានចេញលក់រួចមកហើយក៏ព្រោះតែអតិថិជនគិតគូរទៅលើសក្តានុពលនៃអត្ថប្រយោជន៍សុខភាពជាចម្បងយោងទៅតាមសារព័ត៌មានក្នុងស្រុកបានឯដឹងថាអង្គរប្រភេទនេះសម្បូរទៅដោយជាតិកាល់ស្យូមនិងជីវជាតិជាច្រើនដែលបានមកពីទឹកសមុទ្រម្យ៉ាងវិញទៀតដោយសារតែទឹកអំបិលប្រៀបបីដូចជាថ្នាំសម្លាប់មេរោគដែលអាចទប់ស្កាត់ការកកើតបាក់តេរីទើបមិនសូវមានការប៉ះពាល់ពីសត្វល្អិតដូច្នេះកសិករក៏អាចកាត់បន្ថយការប្រើប្រាស់ថ្នាំបាញ់សម្លាប់សត្វល្អិតទៅលើដំណាំរបស់ពួកគេផងដែរក្រុមហ៊ុនបច្ចេកវិទ្យាជីវសាស្ត្រយុនស៊ីបានរំពឹងទុកថាអង្គរនេះនឹងអាចរកប្រាក់ចំណូលឲ្យពួកគេប្រមាណ 1.5 លានដុល្លារគិតត្រឹមចុងឆ្នាំនេះហើយតម្លៃនឹងធ្លាក់ចុះនៅពេលដែលចំនួនផលិតផលមានការកើនឡើងសម្រាប់ផ្នែកបទទី4នេះវិញគឺយើងនិយាយតាក់ទងជាមួយនឹងអត្ថបទសុខភាពវិញម្ដងបាទគឺរបបកំហើញថ្មីរកឃើញថាភេសជ្ជៈបាក់កំប៉ុងមួយចំនួនគឺអាចបង្កជាជំងឺទឹកនោមផ្អែមប្រភេទទី3បាទដែលមនុស្សជាច្រើនលានអ្នកនៅលើពិភពលោកពុំធ្លាប់បានដឹងមុនពេលយើងនិយាយអំពីជំងឺទឹកនោមផ្អែមប្រភេទទី3ដែលគេទើបតែរកឃើញនៅពេលថ្មីៗនេះយើងមកដឹងអំពីជំងឺទឹកនោមផ្អែមធម្មតាដែលគេបែងចែកជា2ប្រភេទជាមុនសិនដោយក្នុងនោះមានដូចជាជំងឺទឹកនោមផ្អែមប្រភេទទី1និងជំងឺទឹកនោមផ្អែមប្រភេទទី2ជំងឺទឹកនោមផ្អែមប្រភេទទី1គឺជាប្រភេទជំងឺដែលកម្រកើតមានខ្លាំងណាស់ព្រោះវាកើតឡើងពីកំណើតដោយសារមានភាពខុសប្រក្រតីនៃសែនរបស់មនុស្សហើយប្រភេទជំងឺនេះបានធ្វើឲ្យប្រព័ន្ធការពាររាងកាយកំទេចនិងប្រឆាំងកោសិកាដែលផលិតអរម៉ូនអង់ស៊ីលីននៅក្នុងលំពែងរបស់យើងគួរឲ្យដឹងផងដែរថាអរម៉ូនដែលយើងលើកឡើងមកនេះវាមានតួនាទីដើរប្រមូលជាតិស្ករក្នុងខ្លួនរបស់យើងហេតុនេះហើយប្រសិនបើគ្មាននៅអរម៉ូនអង់ស៊ីលីនគ្រប់គ្រាន់នោះទេវានឹងធ្វើឲ្យកម្រិតជាតិស្ករនៅក្នុងឈាមរបស់យើងមានការកើនឡើងយ៉ាងខ្លាំងដែលជាលទ្ធផលបណ្ដាលឲ្យមានគ្រោះថ្នាក់កើតឡើងចំណែកជំងឺទឹកនោមផ្អែមប្រភេទទី2វិញមានមនុស្សរាប់លានអ្នកផ្ទុកនៅជំងឺនេះហើយវាតែងកើតឡើងនៅពេលដែលខ្លួនប្រាណពុំបានផលិតអរម៉ូនអង់ស៊ីលីនបានគ្រប់គ្រាន់ម្យ៉ាងវិញទៀតនៅពេលណាដែលកោសិកាសរីរាង្គដែលមានតួនាទីផ្ទុកជាតិស្ករពុំអាចភ្ជាប់ជាមួយអង់ស៊ីលីនដើម្បីផ្ទេរយកជាតិស្ករពីអរម៉ូនបានទេនោះវាក៏ជាមូលហេតុធ្វើឲ្យកម្រិតជាតិស្ករសល់នៅក្នុងឈាមដែរដូច្នេះជំងឺទឹកនោមផ្អែមប្រភេទទី2នេះកើតឡើងដោយសារតែកត្តាអាហារដែលយើងបរិភោគរៀងរាល់ថ្ងៃដែលមានកម្រិតជាតិស្ករខ្ពស់ជាពិសេសអ្នកដែលចូលចិត្តភេសជ្ជៈប៉ូវកម្លាំងឬ energy drink
ពេលនេះយើងមកដឹងអំពីប្រភេទជំងឺទី3វិញម្ដងគួរឲ្យដឹងផងដែរថាទើបតែបច្ចុប្បន្ននេះទេដែលគេទើបតែរកឃើញនៅប្រភេទជំងឺទឹកនោមផ្អែមប្រភេទទី3ដែលវាកើតឡើងដោយសារលំពែងមានការខូចខាតយ៉ាងខ្លាំងតាមរយៈការរលាករ៉ាំរ៉ៃនៃលំពែងឬមហារីកលំពែងឬការវះកាត់ដែលនៅជិតក្បាលលំពែងជាដើមហើយរយៈពេលចាប់ពីការខូចនៃកោសិកាលំពែងរហូតទើបធ្វើរោគវិនិច្ឆ័យឃើញប្រភេទជំងឺទឹកនោមប្រភេទទី3នេះមានរយៈពេលច្រើនឆ្នាំដូច្នេះហើយការព្យាបាលជំងឺទឹកនោមផ្អែមប្រភេទទី3នេះច្រើនតែខុសឬក៏ត្រូវធ្វើការពន្យាពេលដើម្បីតាមដានជំងឺនេះការសិក្សាស្រាវជ្រាវថ្មីមួយបានប្រាប់ឲ្យដឹងថាមានមនុស្សជាច្រើនទូទាំងពិភពលោកមានជំងឺទឹកនោមផ្អែមប្រភេទទី3ប៉ុន្តែគេធ្វើរោគវិនិច្ឆ័យខុសថាជាជំងឺប្រភេទទី2ហើយមានមនុស្សតែ 3% ប៉ុណ្ណោះដែលធ្វើរោគវិនិច្ឆ័យបានត្រឹមត្រូវការសិក្សាផ្សេងមួយទៀតបានធ្វើការសន្និដ្ឋានប្រហែលពី 5 ទៅ 10% នៃអ្នកកើតជំងឺទឹកនោមផ្អែមទាំងអស់នៅប៉ែកអឺរ៉ុបមាននៅប្រភេទជំងឺទឹកនោមផ្អែមទី3នេះហើយមាននៅមនុស្សរាប់លានអ្នកទៀតដែលកំពុងរស់នៅដោយពុំដឹងថាពួកគេមាននៅជំងឺទឹកនោមផ្អែមប្រភេទទី3លោក Andrew McGovern អ្នកស្រាវជ្រាវមួយរូបនៅសាកលវិទ្យាល័យ Surgery បានឯកដឹងថាជំងឺទឹកនោមផ្អែមប្រភេទទី3នេះមានស្ថានភាពលំបាកខ្លាំងក្នុងការព្យាបាលហើយមិនត្រឹមតែវាធ្វើឲ្យសមត្ថភាពក្នុងការផលិតអាំងស៊ុយលីនរបស់លំពែងមានការធ្លាក់ចុះនោះទេប៉ុន្តែវាក៏បានបញ្ឈប់នៅការផលិតអង់ស៊ីមដ៏សំខាន់ដែលប្រើសម្រាប់ការរំលាយអាហារនិងអរម៉ូនសំខាន់ៗមួយចំនួនផ្សេងទៀតផងដែរលោកបានបន្តទៀតថាមនុស្សដែលមានផ្ទុកនៅជំងឺទឹកនោមផ្អែមប្រភេទទី3នេះគឺមាននៅកម្រិតជាតិស្ករក្នុងឈាម2ដងខ្លាំងជាងអ្នកកើតជំងឺប្រភេទទី2ហើយអាចត្រូវការចាក់បញ្ចូលនៅអរម៉ូនអាំងស៊ុយលីន5ទៅ10ដងខ្លាំងជាងអ្នកប្រភេទទី2ទៀតផងការសិក្សាថ្មីនេះបានឆ្លុះបញ្ចាំងឲ្យឃើញនៅភាពខ្វះខាតនៃការយល់ដឹងអំពីជំងឺទឹកនោមផ្អែមប្រភេទទី3នេះមិនត្រឹមតែមានក្នុងចំណោមប្រជាជនក្នុងពិភពលោកទេប៉ុន្តែក៏មាននៅក្នុងចំណោមអ្នកធ្វើការផ្នែកវេជ្ជសាស្ត្រផងដែរដូច្នេះការរកឃើញនេះបានសង្កត់ធ្ងន់ឲ្យមាននៅតម្រូវការចាំបាច់ជាបន្ទាន់សម្រាប់ការយល់ដឹងបន្ថែមនិងការធ្វើរោគវិនិច្ឆ័យរោគជំងឺទឹកនោមផ្អែមប្រភេទទី3ឲ្យបានត្រឹមត្រូវនិងទាន់ពេលវេលាបាទសម្រាប់ធនបទទី5នេះគឺយើងនិយាយតាក់ទងជាមួយនឹងអត្ថបទសុខភាពដដែលបាទគឺយើងមកដឹងពីអាការៈចំនួន4បាទដែលអាចបង្កទៅជាគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពរបស់អ្នកទាំងមិនដឹងខ្លួនដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរយើងចូលទៅតាមដានទស្សនាជាមួយនឹងធនបទទី5ចុងក្រោយរបស់យើងដូចតទៅជាធម្មតាការចុកចាប់ឬការឈឺចាប់តាមសរីរាង្គរាងកាយយើងពុំសុទ្ធតែជាបញ្ហាខ្លាំងក្លាឡើយប៉ុន្តែរោគសញ្ញាខ្លះនៃការឈឺចាប់ទាំងអស់នោះយើងក៏ត្រូវតែបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងដែរព្រោះអាការៈខ្លះវាក៏អាចតាក់ទងទៅនឹងជំងឺដ៏កាចសាហាវមួយចំនួនករណីខ្លះយើងគួរតែប្រញាប់ទៅជួបវេជ្ជបណ្ឌិតជំនាញដើម្បីធ្វើការត្រួតពិនិត្យមើលផងដែរ1. មានអារម្មណ៍ថាអស់កម្លាំងនិងទន់ដៃទន់ជើងកាលដែលអ្នកមានអារម្មណ៍ថាទន់ដៃទន់ជើងឬស្ពឹកវាអាចជារោគសញ្ញានៃជំងឺដាច់សរសៃឈាមគូក្បាលជាពិសេសបើសិនអ្នកមានអារម្មណ៍បែបនេះតែមួយចំហៀងក្បាលទៀតនោះអ្នកក៏អាចមាននៅជំងឺដាច់សរសៃឈាមគូក្បាលនេះដែរប្រសិនបើអ្នកមានអារម្មណ៍ពិបាកហើយផ្លែកក្នុងការទប់លំនឹងខ្លួនឬក៏មានបញ្ហាក្នុងការដើរមានអារម្មណ៍ថាឈឺក្បាលហើយការនិយាយឬការគិតពិចារណាខុសពីប្រក្រតីវិជ្ជាបណ្ឌិត Jacob Chalbum បានឲ្យដឹងថាជំងឺនេះបើសិនយើងធ្វើការពិនិត្យនិងព្យាបាលទាន់ពេលឬទទួលបានថ្នាំការពារការស្ទះសរសៃឈាមគូក្បាលបាន4ទៅ5ម៉ោងក្នុងអំឡុងពេលចេញនូវរោគសញ្ញាដំបូងនោះគឺវាអាចជួយកាត់បន្ថយបានច្រើនយ៉ាងពីការកើតឡើងនៃជំងឺដាច់សរសៃឈាមគូក្បាល2មានអារម្មណ៍ថាឈឺចាប់នៅទ្រូង
រាល់ពេលដែលអ្នកមានអារម្មណ៍ថាឈឺទ្រូងឬរោគសញ្ញាផ្សេងៗទៀតលាយឡំដូចជាបែកញើសដកដង្ហើមខ្លីមានអារម្មណ៍ក្អួតចង្អោគឺជារោគសញ្ញាដែលចាំបាច់ត្រូវតែធ្វើការពិគ្រោះនិងធ្វើរោគវិនិច្ឆ័យជាមួយវេជ្ជបណ្ឌិតជំនាញភ្លាមការឈឺចាប់ឬមានសម្ពាធថប់ៗនៅទ្រូងគឺជារោគសញ្ញានៃជំងឺបេះដូងឬជំងឺគាំងបេះដូងជាពិសេសប្រសិនបើអ្នកមានអាការៈបែបនេះនៅពេលដែលអ្នកបញ្ចេញសកម្មភាពខ្លាំងដូចជាលេងកីឡាជាដើមក្រៅពីជំងឺបេះដូងរោគសញ្ញាឈឺចាប់នៅទ្រូងក៏អាចជាបញ្ហាតាក់ទងទៅនឹងផ្លូវដង្ហើមផងដែរដូចជាមាននៅបញ្ហាស្ទះសរសៃឈាមដែលនាំឈាមទៅសួតដែលធ្វើឲ្យសួតឈប់ដំណើរការ3មានអារម្មណ៍ថាឈឺចាប់និងទន់នៅកម្ពួនជើងក្រោយនេះអាចជារោគសញ្ញានៃការស្ទះសរសៃឈាមនៅជើងរបស់អ្នកដែលជាជំងឺដែលមានឈ្មោះថាជំងឺកំណកឈាមសរសៃវែងក្នុងវាអាចកើតឡើងពីការអង្គុយយូរនៅមួយកន្លែងមិនថាតែធ្វើដំណើរឬការដេកសម្រាប់ព្យាបាលរយៈពេលយូរប្រសិនបើវាជាការស្ទះសរសៃឈាមនោះអ្នកនឹងមានអារម្មណ៍ថាឈឺនៅពេលអ្នកក្រោកឈរឬអង្គុយហើយអ្នកក៏អាចសម្គាល់ឃើញនៅភាពប៉ោងឡើងហើមក្រហមធំជាងជើងម្ខាងទៀតដែរជាធម្មតារាល់ពេលដែលអ្នកធ្វើលំហាត់ប្រាណឬហាត់កីឡារួចនោះវានឹងមានសភាពចុកចាប់បន្តិចដែរប៉ុន្តែបើវាឡើងក្រហមហើយក្តៅដែលកន្លែងចុកចាប់និងហើមនោះអ្នកគប្បីចំណាយពេលទៅជួបវេជ្ជបណ្ឌិតភ្លាម4មានឈាមក្នុងទឹកនោមវាអាចមានកត្តាមួយចំនួនដែលធ្វើឲ្យអ្នកនោមមុខចេញឈាមប្រសិនបើនោមមានឈាមហើយឈឺនៅចំហៀងខ្លួនឬខាងខ្នើយខ្នងនោះវាអាចជារោគសញ្ញាគ្រោះក្នុងតម្រងនោមគ្រោះក្នុងតម្រងនោមគឺជាដុំគ្រោះដែលកើតឡើងពីសារធាតុរ៉ែឬអំបិលដែលយើងទទួលបានពីអាហារដែលយើងទទួលទានរាល់ថ្ងៃហើយតម្រងនោមធ្វើការចម្រោះពុំបានល្អធ្វើឲ្យសារធាតុនោះក្លាយទៅជាគ្រោះប្រសិនបើអ្នកឃើញនៅឈាមហើយនោមមកឈឺក្រហាយចេះតែនោមញឹកញាប់ខុសពីប្រក្រតីនៅអាកាសធាតុធម្មតាវាគឺជារោគសញ្ញានៃការឆ្លងមេរោគទៅផ្លោកនោមឬតម្រងនោមជាពិសេសប្រសិនបើអ្នកឃើញនៅឈាមប៉ុន្តែពុំមានការឈឺចាប់ទេនោះវាគឺជារោគសញ្ញានៃជំងឺមហារីកតម្រងនោមឬផ្លោកនោមដូច្នេះអ្នកគប្បីមិនត្រូវមានការស្ទាក់ស្ទើរក្នុងការជួបគ្រូពេទ្យឡើយបាទក៏សូមជម្រាបជូនទៅដល់ប្រិមិត្តខ្មែរលោកយើងទាំងអស់គ្នាផងដែរបាទចាប់ពីសប្តាហ៍ក្រោយទៅបាទកម្មវិធីខ្មែរលោកប្លូយើងនឹងធ្វើការផ្លាស់ប្តូរម៉ោងផ្សាយចាប់ពីម៉ោង 2:30 នាទីតទៅបាទចុងក្រោយសូមអរគុណដល់ហាងលក់សម្លៀកបំពាក់ Little Fashion ដែលតែងតែឧបត្ថម្ភនៅក្នុងកម្មវិធីនេះក្រៅនេះវត្តមានខ្ញុំបាទ Justin រួមជាមួយនឹងក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា